ជាកទីបើយើងខ្ជិលទៅពេលវាយើងអាចដាក់ទក់ដើមជែកបានហើយវាមានលក្ខណៈធូរចិញ្ចឹមមែនទេនេះមកស្មៅតាមកាលខែតាហើយរបស់ហើយតាជ្រោតត្រោបែបឆ្ងាញ់ហើយដណ្ដើមគ្នាមានប្លាក់អំបិលតិចតិចផងនេះ